បាទជំរាបសួរជំរាបសួរបងប្អូនជំរាបសួរហ្នឹងហើយថ្ងៃនេះខ្ញុំមានឧបករណ៍បាទឧបករណ៍មួយទៀតដើម្បីការពារអាគុយហ្នឹងហើយអាគុយដែលយើងប្រើជាមួយអ៊ីនវឺតបងប្អូនហ្នឹងហើយយើងប្រើជាមួយអ៊ីនវឺតហ្នឹងគឺជាទូទៅបងប្អូនយើងប្រើអ៊ីនវឺតខ្នាតតូចឬក៏ខ្នាតធំហ្នឹងបាទយើងអត់សូវនឹកឃើញទងថាពេលយើងប្រើទៅវាមានការប៉ះពាល់អាគុយហ្នឹងឆាប់ខូចឬមួយក៏អាគុយហ្នឹងមិនយើងអត់សូវយកចិត្តទុកដាក់កន្លែងអាគុយណាហើយជាទូទៅឲ្យតែបានអ៊ីនវឺតបានអាគុយមកសូឡាសាក់អាគុយទៅនិយាយពីប្រើបាទប្រើហ្នឹងហើយឥឡូវខ្ញុំមានឧបករណ៍នេះមកចែករំលែកបងប្អូនគឺប្រភេទការពារបាទដើម្បីមិនថាការពារមិនឲ្យអាគុយខូចតែម្ដងទេអាគុយវានៅមានថ្ងៃខូចរបស់វាណាតែយើងនឹងពន្យាពេលវេលារបស់អាគុយហ្នឹងឲ្យប្រើបានយូរបាទប្រើបានយូរគឺយើងយកឧបករណ៍នេះទៅបំពាក់បាទទៅលើអាគុយហើយនឹងបញ្ជាប់ទៅអ៊ីនវឺតយើងបាទជាទូទៅយើងប្រើអ៊ីនវឺតបើថាខ្នាតធំៗវាមានការកំណត់គ្រប់យ៉ាងនៅលើអ៊ីនវឺតណាកំណត់ឲ្យអាគុយស្រក់ភ្លើងនឹងនៅសល់ប៉ុណ្ណាឲ្យវាផ្ដាច់ហើយពេលសូឡាសាក់អាគុយមកវិញនឹងដល់កម្រិតណាដែលយើងកំណត់ទៅណាឲ្យវាធ្វើការវិញចំពោះអ៊ីនវឺតធំៗហើយចុះបើថាអ៊ីនវឺតខ្នាតតូចៗវាអត់មានការកំណត់អីចឹងទេនឹងហើយឲ្យមានការកំណត់ទេចាប់តែក្បាលអាគុយគឺបើកងតាក់ទៅភ្លើងចេញ220តែឲ្យយើងប្រើតែម្ដងនឹងហើយហើយខ្ញុំក៏ឃើញបងប្អូនយើងបាទចង់និយាយថាគាត់មកពីគ្រោះមួយខ្ញុំច្រើនគ្នាថាអាគុយខ្ញុំទំផ្លាស់សោះឥឡូវខូចទៀតហើយបងបាទនឹងហើយអាហ្នឹងគឺបញ្ហាຕ້ອງថាយើងអត់ទៅយកចិត្តទុកដាក់ទៅលើអាគុយហើយម្យ៉ាងទៀតយើងត្រូវយល់ដឹងថាអាគុយបើកាលណាយើងទាញភ្លើងទៅដល់អស់កម្រិតណាអាគុយហ្នឹងខូចយើងទាញឲ្យភ្លើងទៅសល់កម្រិតណាអាគុយដែលมันខូចហ្នឹងហើយវាខូចដូចគ្នាទេតែគាត់ថាវាពញាពេលវេលាឲ្យបានយូរជាងយើងប្រើទូទៅហ្នឹងហើយចង់អធិប្បាយបន្តិចຕ້ອງថាអាគុយវាមានការកំណត់ទាញភ្លើងរបស់វាបងប្អូនបាទវាជំរៅរបស់វាហ្នឹងវាមានច្រើនណាស់គេឲ្យទាញភ្លើងប្រមាណវ៉ុលប្រមាណអំពែក្នុង1ម៉ោងប្រមាណវ៉ាត់នៅវាស្រេចទៅលើអាគុយម៉ាកនីមួយនីមួយនឹងទៅបាទគេមានសពេចជំរៅរបស់វាខ្ញុំសូមមិនទាន់និយាយចុះជំរៅរបស់វាហ្នឹងហើយឥឡូវខ្ញុំមកចង់មកនិយាយពីរឿងឧបករណ៍នេះខ្ញុំបានរៀបឡើងអានេះប្រភេទសម្រាប់បញ្ជាប់ជាមួយអ៊ីនវឺតបាទហើយនឹងមានមកប្រភេទទៀតសម្រាប់បញ្ជាប់ជាមួយសូឡាប្រភេទយើងប្រើខ្នាតតូចៗអត់មានកុងត្រូឡឺអត់មានអីសាក់អាគុយហ្នឹងបាទបងប្អូនភ័ក្រច្រើនដែរគាត់ទិញសូឡាតែមួយសន្លឹកមកសាក់អាគុយ12វ៉ុលអីហ្នឹងគាត់សាក់ត្រង់ហើយតែអញ្ចឹងអាគុយមានបញ្ហាដែរយើងត្រូវការពីឧបករណ៍មានឧបករណ៍ការពារដើម្បីសាក់អាគុយបាទអាហ្នឹងមួយរឿងតែចំពោះរឿងនេះគឺសម្រាប់ផ្ដាច់អ៊ីនវឺតបងប្អូនសម្រាប់ផ្ដាច់អ៊ីនវឺតហ្នឹងហើយឥឡូវខ្ញុំនិយាយទៅវាអត់ឃើញរូបភាពហ្នឹងហើយអូខេចាំខ្ញុំតម្លើងរូបភាពឲ្យមើលហ្នឹងហើយហើយវិធីការតអីហ្នឹងចាំខ្ញុំតម្លើងឲ្យមើលអូខេឥឡូវយើងចូលរឿងតែម្ដងទៅខ្ញុំអត់មានបាទអ៊ីនវឺតទេអ៊ីនវឺតអស់ហើយឥឡូវខ្ញុំយកបាទឧបករណ៍នេះចោះហ្នឹងហើយឧបករណ៍មួយនេះបាទឧបករណ៍មួយនេះគឺហ្នឹងហើយវាប្រៀបធៀបបាទខ្ញុំប្រៀបធៀបឲ្យមើលណាបាទហើយខ្ញុំឡើងរូបឲ្យមើលទៅយើងដឹងតែតមិនតែនេះគឺខ្ញុំប្រៀបធៀបដូចយកភ្លើងបាទអ៊ីនវឺតមកខ្ញុំដោតទៅពីភ្លើងសិនហ្នឹងហើយ
គឺខ្ញុំតនេះប្រភេទខ្សែភ្លើងមកហ្នឹងបាទខ្សែភ្លើងចូលមកហ្នឹងគឺប្រៀបធៀបដូចតភ្ជាប់ជាមួយឧបករណ៍នេះតែម្ដងណាតែខ្ញុំធ្វើជាប្រភេទបាទដោយដោតអញ្ចឹងទៅបាទព្រីដោតអញ្ចឹងទៅពួកខ្ញុំត្រូវយកវាហ្នឹងធ្វើការខាងជួសជុលធ្វើតម្លើងម៉ាស៊ីនជួសជុលអាគុយអីហ្នឹងខ្ញុំត្រូវការតេស្តជាមួយអាហ្នឹងបើថាម៉ាស៊ីនមានបញ្ហាឆក់ទុស្សេអីចឹងទៅវាធ្វើឲ្យអំពូលហ្នឹងភ្លឺបាទហើយខ្ញុំក៏យកមកប្រើជាមួយអានេះបានដូចគ្នាបាទបញ្ជាក់បន្តិចអានេះគឺSolid State បាទ Solid State ហ្នឹងហើយខ្ញុំអានបាទអញ្ចឹងហើយហ្នឹងហើយវាជាប្រភេទកុងតាក់មួយវាប្រភេទកុងតាក់ហ្នឹងហើយប្រភេទរីលីមួយបាទយើងយកភ្លើងចូលទៅ3វ៉ុលទៅដល់32វ៉ុលនេះចូលទៅអំពាន់វាទៅបាទចូលទៅចិញ្ចឹមវាទៅមកខាងនេះវាតគ្នាណាវាប្រៀបធៀបដូចរីលីតែរីលីអាពុកបាច់ពុកបាច់ទូទៅហ្នឹងគឺវាមានការខូចហ្នឹងហើយពូវាប្រើមុខពីរហ្នឹងភ្ជាប់គ្នាដោយកុងតាក់ហ្នឹងពេលវាភ្ជាប់អញ្ចឹងទៅវាបាច់ផ្កាភ្លើងអញ្ចឹងទៅវាមានការខូចឆាប់ខូចជាងក្តៅទៅអីទៅតែអានេះវាប្រើប្រភេទគេហៅថា Tri-X បាទ Tri-X ហ្នឹងគឺប្រភេទបាត់ថាភ្លើង DC គេហៅ MOSFET IGBT ហ្នឹងឯងបាទវាធ្វើការដូចគ្នាតែគាត់អានេះសម្រាប់ប្រើជាមួយភ្លើង AC បាទអូខេហើយអញ្ចឹងខ្ញុំតេស្តអានេះឲ្យមើលសិនពួកអានេះខ្ញុំធ្វើមកពីខ្សែនេះប្រៀបធៀបដូចកុងតាក់ឲ្យរីលីចូលទៅអញ្ចឹងទៅតទៅវាភ្លឺបាទនេះខ្ញុំយកខ្សែនេះបាទខ្សែភ្លើងនេះហ្នឹងហើយខ្ញុំដោតទៅរួនទៅវាភ្លឺឃើញដែរហ្នឹងហើយដោតទៅវាភ្លឺចង់និយាយថាដោតទៅវាបន្តគ្នាបាទហើយអានេះក៏អញ្ចឹងដែរបាទអូខេកុំអោយខូចពេលវេលាខ្ញុំធ្វើមិនខ្ញុំដោតដោតចេះដោតអត់ចូលបាទខ្ញុំយកខ្សែនេះតមកបាទជំនួសវាបាទយកខ្សែនេះតទៅបាទតបដកសន់ធ្វើជាវីដេអូហើយបាទបងប្អូនយកទៅចាប់ជាមួយអ៊ីមឺទ័រខ្ញុំមានរុននេះសម្រាប់មូលប្រឡងដោយត្រង់តែម្ដងណាគេប្រញាប់តិចវីដេអូយូរទៀតហើយវីដេអូហឹងវែងទៀតហើយពូជាទូទៅវីដេអូធ្វើទៅខ្ញុំជាយាមអធិប្បាយឲ្យយល់ឲ្យច្បាស់អញ្ចឹងទៅវាចេះតែវែងណាហ្នឹងហើយហើយធ្វើខ្លីៗទៅជួនកាលអត់ស្ូវយើងមើលទៅវាអត់ដឹងនៃអីអញ្ចឹងទៅខ្ញុំក៏ចេះតែធ្វើហើយនិយាយផងអីផងយកទៅចាំវែងឆ្ងាយនិយាយទៅចាំតែនឹកឃើញចេះតែចង់និយាយអស់អត់ទុកវីដេអូក្រោយទេបាទអូខេឥឡូវខ្ញុំតហើយហើយបាទយកខ្សែដតនេះដោតចុះបាទដោតអត់ទន់ភ្លឺទេពូបាទហើយមួយទៀតខ្ញុំអត់មានអត់ទន់មានអាគុយបាទហើយបើដាក់ជាមួយអាគុយហ្មងយើងអាគុយចាំអាគុយស្រកហ្នឹងវាយូរហើយអញ្ចឹងខ្ញុំដាក់ជាមួយ power supply ដែលស្រេវល់ស្រេមពៀបានចុះហ្នឹងហើយមួយនេះហ្នឹងហើយអូខេបាទដាក់មួយនេះទៅហើយខ្ញុំក៏ត្រូវដោតភ្លើងឲ្យ power supply ដូចគ្នាដកដូចទូរស័ព្ទបាទនឹងហើយបាទខ្ញុំស្រេភ្លើងចុះបន្តិចសិនបាទនេះចាប់ទៅក្បាលអាគុយតែម្ដងណាបោកបោកដកដកទៅអូ
គេចាប់ទៅផងធ្វើការមកផ្លាច់ដែរដំបូងចឹងឯងហើយឥឡូវខ្ញុំស្រេភ្លើងបងប្អូនមើលឃើញដែរតួលេខវាអានេះខ្ញុំដាក់ខ្ញុំកំណត់វានេះប្រព័ន្ធ12វ៉ល់បងប្អូនប្រព័ន្ធ12វ៉ល់ឥឡូវវាផ្ដាច់ហើយហើយតែអញ្ចឹងខ្ញុំស្រេឲ្យភ្លើងឡើងមក11វ៉ល់ស្រេចតែយើងទេចង់កំណត់ឲ្យមិនស្រេចតែយើងបើយកទៅដាក់24វ៉ល់យើងក៏កំណត់ឲ្យចុះមកទៅ20វ៉ល់ផ្ដាច់ហើយឡើងទៅវា50វ៉ល់ដាក់50វ៉ល់ឲ្យធ្វើការវិញហ្នឹងហើយបើ48អីក៏យើងស្រេចុះមក40អីចឹងទៅ44បាទធ្លាក់មក44ឲ្យផ្ដាច់ហើយឡើងទៅ48 50អាហ្នឹងយើងបូកគួយទៅយើងដឹងហើយគឺឥឡូវខ្ញុំស្រេឡើង7 8 9 10 11ខ្ញុំដាក់13ឲ្យភ្លឺឥឡូវ13ហើយនេះតមានន័យថាអាគុយយើងនឹងភ្លើងបាទសូឡាវាសាកមកពេញហើយពេញតាមតម្រូវការដែលយើងកំណត់នឹងហើយណាយើងកំណត់ថាឲ្យវាពេញ13វ៉ល់ឲ្យវាធ្វើការហើយអញ្ចឹងអាគុយស្រកវិញណាស្រកវិញខ្ញុំកំណត់អានេះ10វ៉ល់បាទឥឡូវ10វ៉ល់វិញឃើញទេហើយអញ្ចឹងវាការពារមិនឲ្យអាគុយនឹងស្ងួតពីខ្លួនទេតែបើកាលណាអាគុយស្ងួតពីខ្លួនវាអាគុយដល់ខោចហើយបងប្អូនតែស្ងួតចានដងចានដងខោចហើយបាទឥឡូវតម្លើងទៀតដល់13វ៉ល់ភ្លឺវិញវាធ្វើការវិញទៀតហើយអឺធ្វើចាក់ខ្ញុំចាំមើលខ្ញុំសិតមក24វ៉ល់បាទអូខេយើងចុចអាវាមានកងតាក់ពីរនេះបងប្អូនបាទវាមានអាពូតុងពីរនេះបាទយើងចុចខាងស្ដាំចុចឲ្យជាប់តតួលេខវាលោតគឺមានន័យថាគេឲ្យយើងកំណត់ខាងភ្លើងឡើងណាគេកំណត់ឲ្យខាងភ្លើងឡើងដល់ប៉ុណ្ណាឲ្យធ្វើការហើយចុចខាងឆ្វេងនេះចុចឲ្យជាប់តតើវាតួលេខវាលោតដូចគ្នាហើយយើងកំណត់ចុះមកយើងបានចឹងបានប្រមាណយើងក៏ដាក់តាមហ្នឹងទៅឥឡូវខ្ញុំគិតថាខ្ញុំដាក់មក24វ៉ុល24វ៉ុលដាក់ឡើងហ្នឹងអឺ26ចុះឥឡូវវ៉លបច្ចុប្បន្នណាវ៉លបច្ចុប្បន្នហ្នឹងខ្ញុំស្រេចុះមកនៅ8វ៉លអត់មានបញ្ហាទេបាទយើងចុចឲ្យជាប់តើទទួលលេខវាលោតឃើញដែរវាលោតហើយអានេះវាផ្លាយតងតាចុចឡើងលើទៅគេឲ្យចុចខាងឆ្វេងដៃវិញចុចឡើងណាតួលេខឡើងណាចុចឲ្យជាប់ទៅចរដាលហើយអឺ20 26ចុះโอเคប្រឡែងដៃទៅវាសេតខ្លួនឯងហ្នឹងហើយបាទវាសេតដូចវានៅភ្លើងបច្ចុប្បន្នវិញបាទ8វ៉ល់ហើយអញ្ចឹងកំណត់ចុះមកខ្ញុំដាក់ទៅមក20វ៉ល់20វ៉ល់ឲ្យផ្ដាច់ព្រោះអានេះយើងសេតឲ្យប្រើប្រព័ន្ធ24វ៉ល់ណាអឺចុចខាងឆ្វេងដៃមកបាទខ្ញុំដាក់20វ៉ល់ហើយចុចតើតួលេខវាលោតទេយើងចុចទៅចុចខាងណាក៏ដោយតែចុចទៅឃើញតួលេខវាឡើងឬចុះហ្នឹងហើយយើងត្រូវការឡើងក៏ចុចឲ្យវាឡើងទៅអឺចុចជាប់ទៅដល់រូមកអូខេអឺឥ
្រេបាទខ្ញុំស្រេឡើងឲ្យដល់មិញ26ណាបាទស្រេអេឈប់ដូចវាអីនេះ16ធ្វើការម្ដងទៀតងងម្ដងទៀតអឺចង់ចុចឡើងចុចឡើងចុចឡើងឈប់អូខុសក្លីនទីនបាទចុចឡើងខ្ញុំដាក់23 24 25 26 26គាត់ណាអូខេប្រឡែងដៃសិន26វ៉ុលភ្លើងយើងពេញក្នុង1024អាអូខេឥឡូវខ្ញុំចុចខាងចុះវិញខាងចុះខ្ញុំដាក់ខ្ញុំដាក់មក20ចុះស្រកម្ដង20ឲ្យវាផ្ដាច់អូលើ1អូខេបលែងដៃអើវាចូលវាសេតហើយឥឡូវភ្លើងមកចេះបាទខ្ញុំដាក់ទៅដល់មក26មិញណាអា26ភ្លើងឡើងមក26អត់មានធ្វើការណាឥឡូវខ្ញុំភ្លើងអាគុយស្រកទៅវិញហើយនៅសល់20អា23 22 21 20ប្រដាច់អាអូខេត្រឹមត្រូវណាតឡើងទៅ26ធ្វើការវិញអូខេអានេះប្រព័ន្ធអា24ណាហើយតែចឹងដូចគ្នាយើងប្រើប្រព័ន្ធ48ក៏យើងកំណត់តាមនឹងក៏បានដូចគ្នាហ្នឹងហើយធ្វើមិនអាលេងតិចទៀតណា26បាទសំខាន់តិចទៀតអាកំណត់48បាទ48ខ្ញុំឲ្យវាចុះទៅ44ពោះជាទូទៅតាមក្បួនបោះអគុយគេឲ្យចុះមក44ហ្នឹងហើយគេមក44ផ្ដាច់ចប់ចប់ថ្មីតែនៅវាស្គាល់ថាភ្លើងខ្ញុំស្រីអត់ដល់កំណត់អញ្ចឹងទៅវាឈប់ដំណឹងវាមិនអោយទៅទៀតវាអត់ដឹងថាវាថាយើងហ្នឹងប្រើអាគុយ24តែទៅកំណត់48វាមិនអោយហើយតែយើងស្រីអោយដល់50ម៉ោងទៅអោយវាស្គាល់អូខេខ្ញុំកំណត់ចុងវគ្គវគ្គចុចកំណត់ទៅខាងលើម្ដងមក
ាក់50ណាអូខេ50ប្លែងដៃសិនអឺ50អី45ដល់ទៀតអា50ចុះវិញលើ5ខំអូខេ50ហើយហើយវាសេតសិនបាទឥឡូវអាភ្លើងបច្ចុប្បន្ន50អានោះសតិយើងទេតើនោះវាឲ្យយើងសេតខាងឡើងសិនបើមិនវាឲ្យសេតខាងចុះហ្នឹងណាអូខេតើត្រូវឲ្យសេតខាងឡើងសិនបើវាស្គាល់ខាងចុះអឺ41បាត់ហើយតើដាក់40ហ្នឹងឲ្យស្គាល់ឲ្យដឹងច្បាស់ថាតួលេខវាដើរ40ដាច់អូខេ40ធ្លាក់មក40ផ្ដាច់ឥឡូវចាប់ដើមមូលអឺ40បាទអានេះ40ភ្លើងធ្លាក់មក40វ៉ុលឲ្យវាផ្ដាច់ហ្នឹងហើយប្រព័ន្ធ48វ៉ុលយើងយកទៅប្រើបានតាំងពី12ទៅដល់48ហ្មងបងអូនឥឡូវខ្ញុំតម្លើងមកដល់50វ៉ុលយ៉ាងមកដល់50ណាតែភ្លើងយើងសាកចូលអគុយទៅដល់50វ៉ុលអញ្ចឹងទៅវាធ្វើការសាកថ្មីអូខេវីដេអូហាងវិញបងប្អូនអឺខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែនេះសិនបងប្អូនហ្នឹងហើយហើយបើត្រូវការយកទៅប្រើក៏សាកសួរមកខមមិននៅក្រោម YouTube នេះមកបាទអូខេអរគុណច្រើននិយាយខាងច្រើនបន្តិច